ថ្ងៃនេះស្ដាប់រឿងរុក្ខធម្មជាតក រុក្ខធម្មជាតក ក្នុងកាលនោះព្រះអង្គគង់នៅចេតពន ចេតពន ព្រះអង្គត្រង់ជ្រាបរឿងពពួកញាតិឆ្លោះគ្នាឆ្លោះដណ្ដើមទឹកគ្នាចឹងទៅព្រះអង្គក៏ទៅសម្របសម្រួលទៅបង្ក្រាបនៅពពួកញាតិទាំងអស់ហ្នឹងឲ្យឈប់ឆ្លោះគ្នាឬញាតិឆ្លោះគ្នាព្រះអង្គហៅមកព្រះអង្គត្រាស់ថាមហាបពិតទាំងឡាយអ្នកទាំងឡាយមាននាមថាជាញាតិនឹងគ្នាញាតិក្នុងសង្សារវដ្តហ្នឹងមួយរឿងអាញាតិតំណពូជហ្នឹងមួយរឿងណាគួរតែមានសេចក្តីស្ម័គ្រស្មោះស្រឡាញ់គ្នារួមចិត្តរួមមិត្តរឿងអីបានទៅជាឆ្លោះគ្នាហ្នឹងព្រោះថាបើពួកញាតិទាំងឡាយមិនមានសាមគ្គីគ្នាទេពួកបច្ចាមិត្តរមែងមានឱកាសហើយអានឹងបើមិនសាមគ្គីគ្នាណាហើយបើសាមគ្គីគ្នាហើយនរណាគេទៅធ្វើអីកើតគ្រួសារតូចក៏ដោយមិនចាំតែមហាគ្រួសារអីទេតែតូចមួយនឹងអត់ឆ្លោះគ្នាទៅហើយវាសុខហើយអត់ឃ្លានមានស៊ីអីនៅតែក្រាន់បើអញ្ចឹងតែបើឆ្លោះគ្នាហើយសបោវណ្ណាក៏វិនិច្ឆ័យដែរបាច់ចាំពិបាកទៅយើងអត់អីទេអត់មានអីហូបទេមិនបាច់ពិបាកទេអាអ្នកហូបច្រើនមានអីហូបឆ្លោះគ្នាហ្នឹងវាពិបាកជាងយើងផងបាយមិនដែរជុំគ្នាផងហ្នឹងបាទអញ្ចឹងអត់សូវមានអីបើនៅជុំគ្នាសប្បាយគ្នាវាសុខអានឹងការរួបរមសាមគ្គីអញ្ចឹងបើថ្ងៃមុនអានិយាយគេមិនដែរសប្បាយចិត្តនឹងយើងសាមគ្គីគ្នាទេគេសប្បាយចិត្តនឹងយើងឆ្លោះគ្នាហើយចង់ឲ្យគេសប្បាយម៉េះហ្នឹងឥឡូវថាមកពីគាត់ហ្នឹងវាមិនល្អឥឡូវបើគេមិនល្អយើងល្អតែបើគាត់មកពីគាត់ហ្នឹងបើកែរោរឿងពេកបើគេរោរឿងយើងកុំរោរឿងទៅឥឡូវចាប់ផ្ដើមពីយើងបើចប់ពីយើងទៅបើគេហឹងមកពីគាត់ហ្នឹងបើកែឆ្លោះហើយយើងកុំឆ្លោះទៅបើកែតែឯងទៅអាហ្នឹងវាចប់រឿងហ៎ហើយយើងណាស់តែមិនព្រមចាញ់ចង់ឈ្នះដែរអាយើងអត់ខុសសោះមករោរឿងទាំងត្មាត់ត្មយអញ្ចឹងទុកមិនបានដែរខ្ញុំអីអញ្ចឹងណាអាហ្នឹងចាញ់ហើយឆ្លោះគ្នាហើយទ្រាំចាញ់ទៅប៉ុន្តែចាញ់មិនមែនចាញ់បរាជ័យទេប៉ុន្តែចាញ់ការធ្វើចាញ់បែបនេះបែរជាទទួលនៅភាពជោគជ័យទៅវិញទេជាជ័យជំនះតាព្រមចាញ់ពេលខ្លះគឺជាជ័យជំនះដល់ប្រសាព្រមចាញ់ពេលខ្លះតែតែគេចង់ឆ្លោះយើងកុំឆ្លោះ
បើគេរករឿងយើងយើងកុំរករឿងគេអាហ្នឹងអាហ្នឹងរូបរួមសាមគ្គីហើយថ្ងៃក្រោយខ្មាស់យើងទេថ្ងៃក្រោយខ្មាស់យើងវិញទេបើគេព្យាយាមរករឿងយើងហើយយើងនៅតែមិនរករឿងគេតំបងយើងគិតថាអយុត្តិធម៌ណាស់សម្រាប់យើងអីគេមួលបង្កាច់ឲ្យគេធ្វើសិនទៅទីបំផុតទៅយើងទេដែលជាអ្នកទទួលជោគជោគជ័យមែនទេញាតិយើងសាកមើលទៅអ្នកណាព្យាយាមពោមួលបង្កាច់យើងចាំទទួលវិញទាំងអស់ទៅតនីឲ្យទៅទាំងអស់ប៉ុន្តែទ្រាំតិចតែយើងទ្រាំតិចកុំញាប់ញ័រការរួបរួមសាមគ្គីនោះវាជាជំនះធំហ៎កុំតែឆ្លោះគ្នាតែមួយមិនដឹងរីកចម្រើនប៉ុណ្ណាទៅទេយើងនឹងនោះក៏ប៉ុន្តែនៅមិនសុខម្បានចង់តែឆ្លោះគ្នាដឹងមិនម៉េចគេមិនរករឿងនឹងរករឿងគ្នាឯងចាំទៅពីនគរនោះឆ្លោះតែគ្នាហ្នឹងឯងឆ្លោះគ្នាឆ្លោះរឿងឯងឆ្លោះរឿងព្រំដែនដើមទឹកគ្នាតលេនឹងវានៅកដាលវានៅព្រំដែនតែចឹងឆ្លោះតែគ្នាហ្នឹងឯងបើតលេនឹងវានៅកដាលប្រទេសហ្មងវាមិនអីនៅព្រំដែនប្រទេសហ៎ឆ្លោះតែគ្នាព្រះអង្គដែរថាបើអ្នកទាំងឡាយមានភាពសាមគ្គីគ្នាពួកបច្ចាមិត្តរមែងមិនបានឱកាសទេកុំថាឡើយតែមនុស្សសំបីទៅពីដើមណាដើមឈើទាំងឡាយដែលមិនមានចេតនាមិនមានចិត្តសោះក៏គេសាមគ្គីគ្នាដែរដើមឈើសាមគ្គីគ្នាមិនចេះបានព្រះអង្គថាក្នុងអតីតកាលនៅព្រៃហែមពៀននោះមានមហាវាតភ័យភ័យកើតអំពីខ្យល់ខ្យល់ខ្លាំងណាស់មកបក់ព្រៃរាំងមកកន្លែងនៅមូលខ្មាញ់ទៅកាន់ព្រៃរាំងតែដើមរាំងទាំងនោះដុះជាប់គ្នាយ៉ាងណែនណាន់តាន់តាប់ក្រាស់ទៅដោយកំពូតព្រៃនិងវល់ខ្យល់និងភ្លៀងមិនអាចធ្វើដើមឈើសំបីតែមួយដើមឲ្យរលំបានអត់បានបក់ផាត់ទៅតាមកំពូលលើដាច់តែចំស្លឹកប៉ុន្តែมันអាចបក់ផាត់ដើមឈើធំធំតែនៅជុំគ្នាបានទេឲ្យសដកទៅប៉ុន្តែមានដើមឈើមួយនោះនិយាយដំណាលតិចទៅក្នុងអតីតកាលតើបាទព្រមតតសារីសម្បត្តិនៅនគរព្រានស័យស្ដេចវេសវ័នមហារាជស្ដេចទេវតាមួយនឹងមោះវេសវ័នហើយអស់បនទៅចុតិទៅណាអីមិនដឹងអស់បនដឹងអីគាត់ថាចុតិស្លាប់ទៅអញ្ចឹងទៅសកទេវរាជក៏តែងតាំងស្ដេចមហាវេសវ័ននឹងមួយអង្គទៀតឡើងក្រោយមកមានស្ដេចឡើងតអញ្ចឹងណាខ្ញុំយកចង់ខ្លាយជាប្រអិនអីប្រាថ្នាបានណាទៅជាប្រអិនហ្នឹងតែប៉ុន្តែបើប្រអិនមុនមិនទាន់អស់បន់នេះកុំទៅដដើមប្រយ័ត្នរឿងតែចាំឲ្យប្រអិននឹងអស់បន់ទៅឡើងអូតូហើយយើងទ្រាំនៅតាណាសិនទៅ
អញ្ចឹងទៅស្ដេចវេស្សវរនឹងក្រោយឡើងមកបញ្ជូនដំណឹងទៅទេវតាទាំងអស់ពួកទេវតាជាន់ចាទៅមហាមតំបន់របស់ខ្លួនហ្នឹងដល់តំបន់ណាទៅកន្លែងណាហ្នឹងប្រាប់ទៅថាពួកអ្នកទាំងឡាយចាប់ផ្ដើមរឹសកពូតព្រៃកពូតវអីជាវិមានរបស់ខ្លួនតាមពេញចិត្តចុះចាប់ដើមរឹសកន្លែងណាបែកបែកយល់ពើតអញ្ចឹងណាចង់ទៅណាទៅរឹសទៅតាមចិត្តចាំទៅគេរឹសទៅតាមកន្លែងណាកន្លែងណីគេស្រឡាញ់ទៅណាទៅនៅទៅណឹងទៅគេចាប់ដើមរឹសសាថ្មីណាណា set up សាថ្មីក្នុងការនោះបពុរិស័តយើងនោះសោយជារុក្ខទេវតាដែរក្រោមការគ្រប់គ្រងរបស់ស្ដេចវេស្សវរអញ្ចឹងនៅព្រៃមកកន្លែងនៅក្នុងព្រៃហើយមកពៀនហ្នឹងប្រកាសប្រាប់ទេវតាដែរជាញាតិមានទេវតាញាតិដែរណាទេវតាជាញាតិទាំងអស់នឹងស្គាល់គ្នាទាំងបាម៉ាហ្នឹងថាអ្នកទាំងឡាយនឹងចាប់ចងនៅវិមានចូលគុំចំនៅដើមឈើដែលដោះទីទួលគុំទៅនៅទីទួលតែឯងណាចូលទៅនៅនឹងវិមានត្រង់ដើមឈើដែលដោះជុំវិញវិមានរបស់យើងដែលយើងនៅណាទៅជុំគ្នាហ្នឹងទៅនៅក្នុងព្រៃរាំងហ្នឹងនៅហ្នឹងទៅស្រតដើមរាំងឲ្យណែនហ្មងដើមរាំងអញ្ចឹងពួកទេវតាទាំងអស់ហ្នឹងក៏តាមពាក្យរបស់ពុទ្ធសាសនានាំគ្នានៅដើមតូចដើមធំដើមជំទង់ដើមចាស់តែនៅហ្នឹងទៅចែកគ្នានៅម្ដងម្ដងម្នាក់អញ្ចឹងទៅអញ្ចឹងទៅវាមានទេវតាមកក្រុមទៀតហ្នឹងគេថាអូនឹងទៅនៅស្អីកក់កុញគ្នារត់ដកទៅហើមរួយពួកយើងអត់មានត្រូវការវាមានអីនៅក្នុងព្រៃអញ្ចឹងទេចេះនៅទេតោះទៅនៅក្បែរស្រុកវិញទៅនៅដើមឈើនោះក្នុងក្រុងនោះអញ្ចឹងណាតែក្បែរស្រុកក្បែរនិគមក្បែររាជធានីរបស់មនុស្សរស់នៅវិញព្រោះទេវតានៅស្រុកនិគមរំលែងទទួលបានលៀបពីសែនគេអីដែរវាមិនឃើញនោះដែរណាឆ្លាតរបស់គេមានយុះមានអីគេយកមកថ្វាយព្រោះអីគល់នោះឈើធំធំហ្នឹងចាំក៏នៅហ្នឹងតែដល់ជួធំធំក្បែរច្រកទ្វារនគរច្រកទ្វារទីក្រុងអីយ៉ាងទៅហើយនៅដីទួលម្ដៅអញ្ចឹងណាក្នុងកន្លែងមនុស្សរស់នៅក្រោយមកនេះថ្ងៃមួយខ្យល់ភ្លៀងធំមកម៉ៅសំដៅទៅកាន់ព្រៃឈើធំធំនៅក្នុងព្រៃនឹងមើលព្រៃណាដែលច្រើននឹងខ្យល់ពួយសំដៅទៅនឹងហ្មងមិនដឹងថាភ្យុះក៏មិនដឹងហើយភ្យុះមូសុងក៏មិនដឹងភ្យុះអីមិនដឹងទៅហ្មងពួយទៅដើមឈើល្មមល្មមបាក់តិចញោមកាច់ដើមឈើយកហ្មងព្រុសព្រុសកាច់កវាត់កាច់កវាត់ដោយយកកាច់ដើមឈើអញ្ចឹងលើងគល់ដកគល់ព្រុសព្រុសដកកម្លាំងខ្យល់ឡើងខ្លាំងកម្លាំងខ្យល់រាល់ថ្ងៃយើងជិះយន្តហោះកម្លាំងអីកម្លាំងខ្យល់ទេណាជិះលើខ្យល់ធាក់ដីទេ
អាចយកមនុស្សបានរាប់រយនាក់កម្លាំងខ្យល់អញ្ចឹងបានផែនដីខ្លះវិនាសដោយខ្យល់ខ្យល់បក់កំទេចផែនដីហ្មងបក់បក់ឲ្យទាន់ដល់អាលីផែនដីមួយអាហ្នឹងមិនមធ្យមទេខ្លាំងជាងគេផែនដីវិនាសដោយសារទឹកក៏ខ្ទេចណាស់ដែរយើងមើលតែជប៉ុនដឹងកំទេចយកហ្មងដឹងអាម៉េចចឹងធម្មជាតិនេះលេងដើមឈើហ្មងបក់គួចយកទៅហ្មងដួលឡើងមុំមុំទៅព្រុះព្រុះព្រុះអាធំប៉ុណ្ណាក៏ទៅដែរប៉ុន្តែដល់អាភ្លៀងខ្យល់ហ្នឹងភ្លៀងមិនប្រមាណទេអីភ្លៀងខ្លាំងដែរឡងងឹតឲ្យខ្យល់បោកយកខ្លាំងទៀតវាព្យុះទៅហើយនោះព្យុះហ្នឹងមកដល់ព្រៃរាំងមួយដែលកន្លែងនៅរបស់ពពុះសាទនោះស្ញេះជាដើមឈូឡងជាប់គ្នារត់ដកឃ្លៀមបានចឹងមិនទេវតាចេះនៅណាដកទៅហើមរួចជុំណែនជាប់គ្នាចឹងទៅខ្យល់បក់មកទៅនឹងមានទៅរួចដើមឈើណាអាដើមតូចប៉ះដើមធំជាប់វាប៉ះជាប់គ្នាមានទៅណារួចញញោមដែលដកកត្រៀងបាយសអធ្វើអីហ្នឹងទៅបោដកមកដើមព្រួចមិនចឹងណាឯងចង់ឲ្យលឿននោះដក5ដើមមានទៅណាដកទឹះទៅវិញវាទាញវិញអាហ្នឹងកាដើមឈើហ្នឹងក៏ចឹងដែរតាមនៅមួយដើមដើមព្រុសប៉ើងពុះប៉ើងដល់ប៉ះគ្នាច្រើនមានទៅរួចដើមឈើណាអាហ្នឹងបានគេថាចង្កឹះមួយកាច់បាក់ចង្កឹះមួយបាច់កាច់មិនបាក់ទេអាហ្នឹងណែនដូចដកដើមត្រៀងបាយសអញ្ចឹងមានទៅរួចទេណាកែមីក្មេងសបោដើមហ្នឹងដល់ឥឡូវទៅណាអស់តើដាច់ពូចកត្រៀងបាយសតើចូលលេងតបិតពួនហ្នឹងហ្នឹងឯងណាបាយដែរដើមដើមធំធំហើយយើងដកហើយទៅយកទៅហាលអញ្ចឹងណាហើយធ្វើបោអញ្ចឹងតើណានឹកឃើញដែរនៅក្រោយផ្ទះណាហើយដល់ចឹងទៅខ្យល់នឹងវាខ្លាំងបក់មកបន្ថែមហើយបន្ថែមទៀតអត់មានសដកអីបន្តិចទេអត់អាចធ្វើដើមឈើដែលនៅជាក្រមនឹងសំបីតែម្ដើមអត់មានសដកទេហ្នឹងការរួបរួមគ្នាវាពិតគ្នាទៅវិញទៅមកណាជាប់ហ្នឹងនិយាយអំពីរាំងភ្លៀងហើយហ្នឹងខ្យល់វាមិនទៅយូរទេវាមកបបអញ្ចឹងដល់វាស្ងាត់ខ្យល់ទៅពួកទេវតាដែលនៅតែឯងតែឯងនោះបាក់ខ្ទេចវិមានមានណាបាក់ដួលលំអស់អត់មានកន្លែងនៅណាអត់វាមិនមែនចេះតែនៅបានទេគេឲ្យនៅតាណាតាហ្នឹងហើយដូចសម័យវិដើមអញ្ចឹងចាប់បានដីតាណានៅតាហ្នឹងទៅតែគេចាប់ហើយហើយមានតែយោទៀតរបស់គេបានទេដូចញោមប្រុសគេឲ្យមករើសផ្ទះណាក៏ទៅរើសអាកបែគុលស្ពានជួយវាណាផ្ទះធំធំតម្រៀបអញ្ចឹងណាឥឡូវទៅសាច់អាំងអស់ឥឡូវនោះក៏បោហើយហើយទៅគាត់ថាមិនដឹងចេះនៅមិនទេនឹងធ្វើមិនតូចតូចហ្នឹងទៅអត់មានកន្លែងនៅអញ្ចឹងទៅប្រាប់រឿងរ៉ាវហ្នឹងដល់ទេវតាផ្សេងផ្សេងនៅព្រៃរាំងហ្នឹងណាព
ួកទេវតាហ្នឹងក៏នាំគ្នាប្រាប់រឿងហ្នឹងទាំងអស់ហ្នឹងទៅនាំសារហ្នឹងទៅប្រាប់ពោធិសត្វពោធិសត្វពោលថាអ្នកទាំងឡាយមិនជឿពាក្យរបស់បណ្ឌិតចឹងហើយនាំគ្នាទៅនៅដើមឈើអីណាចឹងទៅដើមឈើដោះវាស្រឡះមិនមានដើមឈើដតីនៅចិត្តនៅជួយការពារខ្យល់នៅតែឯងក៏មិនល្អដែរណាណែចាំមកគេមានប្រពន្ធអស់ណាចាំនិយាយថានៅមិនមានគ្នាណាណែមាននីច្រើនចឹងទៅមានពួកមានក្រុមអីចេះជួយគ្នាចឹងណាធ្វើបន់ក៏ចឹងដែរគេធ្វើជុំគ្នាទៅវាសបាយធ្វើតែឯងមិនសូវប្រមាណទេវាបានបន់នេះក៏ខ្សត់ញាតចឹងទៅបានពុទ្ធសាសនាសំដែងថាមានពួកញាតច្រើនអ្នកប្របីមានញាតច្រើនល្អមិនចឹងណាសំបីពួកឈើដែលដុះក្នុងព្រៃច្រើនដើមក៏ប្របីដែរណែអាយខ្យល់រមែងរលំនៅឈើក្នុងព្រៃដ៏ធំបរិបូរណ៍ដោយមេឃនិងប្រគៀបដែលតាំងនៅតែឯងបាននេះធំក៏ដោយវាប៉ុណ្ណាក៏ដោយមេឃប៉ុណ្ណាក៏ដោយប៉ុនៅតែឯងដូចថាយើងមានក៏ប៉ុនៅតែឯងអ្នកណាក៏វ៉ែលជាងគេចោលអាហ្នឹងបានញាតច្រើនល្អអាហ្នឹងហើយអនាការរួបរួមគ្នាអញ្ចឹងណាណែពេលខ្លះមនុស្សយើងវាអាងមានទ្រពអត់ស្គាល់ញាតណែខ្លាចគេសុំណែខ្លាចគេសុំហើយអ្នកសុំនឹងប្រកែសុំទៀតឃើញគេមានបានជាចិត្តសុំមានមានអញ្ចឹងគេខ្លាចដែរណាខ្លាចថាឬអ្នកណាម្នាក់មានហ្នឹងអូយីបតេសួរសុខទុក្ខអីយ៉ាងណាណែហើយដល់តែគ្នាធ្លាក់ខ្លួនក្រក្រឹបសួរមិនសួរមកណាថ្ងៃខយទៅគេតេមកអើលឺមិនដឹងថាម៉េចឥឡូវហ្នឹងអាម៉េចអីម៉េចអីតែមិនដឹងអាហ្នឹងអញ្ចឹងអញ្ចឹងបានអ្នកខ្លះគេខ្លាចញាតតែអ្នកខ្លះគេមិនខ្លាចទេគេចេះចែករំអំឡែកវាត្រូវតែអញ្ចឹងវាមិនមែនថាខ្លាចគេសុំយើងទៅនៅតែឯងទេគេក៏មិនមែនទៅយកអីរបស់យើងទាំងអស់ដែរឲ្យប៉ុណ្ណាក៏ឲ្យទៅមិនឲ្យទេក៏មិនអីដែរហ្នឹងណាគេសុំណាស់ថាមិនទាន់មានគ្រប់គ្រាន់អីចឹងទៅយាយនិយាយទៅតែសំខាន់គឺសម្បូរញាតពួកញាតទាំងអស់នោះជារបងការពារជាកម្លាំងហ្នឹងឯដើមឈើអញ្ចឹងទុបបីធំប៉ុណ្ណាក្លឹមដើមឈើក្លឹមគេហៅថាដើមដើមអីដែលក្លឹមកគីនាងនួនបេងវារាប់រយឆ្នាំហើយមួមណាស់នៅតែឯងធានាអត់អត់ទេគេឃើញកាត់ចោលលើហ្នឹងនៅតែឯងដោះត្រង់ធ្លូអីអូត្រូវបានលើហ្នឹងអាហ្នឹងបើខ្យល់មើលមិនឃើញក៏មនុស្សមើលឃើញដែរបន្តនៅក្នុងព្រៃឆ្ងាយទៅទៅនៅព្រៃហែមកពៀនទៅទៅមិនដល់ព្រៃនឹងជ្រៅនៅតែជ្រៅនៅតែពិបាកទៅអញ្ចឹងនេះពិបាកកាប់ព្រៃទៅទៀតនៅវាភ្នំហ្នឹងវាមិនមែនស្រួលយកមកណាវាមិនមែនជំរាលមិនមែនអីណាវាបាក់ឡើងភ្នំញញុំទៅហែមកពៀនដឹងតែទៅហ៎ឡើងពឹបឡើងមកដល់ជើងភ្នំឡើងយកមក
អត់មានជំរៀលអីទៅទីទីទីអត់ទេពឹបឡើងយកបណ្ដោយកាច់កងកាច់កងអត់ទៅនឹងឯងឡើងហើយតិចថាផុតភ្នំមួយនឹងផុតអត់ទេនៅនឹងទៀតរាប់រយស្ទាប់ទៅលើទៀតឡើងរហូតជិះលើភ្នំ8ម៉ោងពីមិន8ម៉ោងអីហ្នឹង8ទៅ10ម៉ោងពីដេលីទៅដល់អាកពូលខ្ពស់8ទៅ10ម៉ោង4ព្រឹកទៅដល់លើភ្នំហ្នឹងម៉ោង2 10យប់ជីទៅឡើងរហូតហ្នឹងពោះណាស់ហ្នឹងប៉ុន្តែអ្នកនៅហ្នឹងគេមានអីធម្មតាមានតែខ្ពស់អីហ្នឹងអញ្ចឹងការជុំគ្នាមានញាតិច្រើនរមែងមានកម្លាំងណាដោយថាដោយថាវត្តណាក៏ដោយយើងនិយាយវត្តចោះដោយថាគេទៅ2 3នាក់ហើយនឹងគឺទៅច្រើនខ្លួនណែនញាតិញោមចង់ទៅវត្តណាជាងតោះច្រើនចង់ទៅមើលមនុស្សអាហ្នឹងវាជារឿងមួយល្អណាការជុំញាតិញាតិមិត្តច្រើនចឹងទៅចឹងការមានញាតិច្រើនជាកម្លាំងជាកម្លាំងហើយព្រះពុទ្ធសាសនានឹងប្រាប់ទៅប្រាប់អ្នកទាំងអស់គ្នានឹងឲ្យរួបរួមគ្នាទៅហើយអ្នកអត់ប្រឡែងនៅនឹងទៅប្រាប់វិសវ័នទៅចាត់ចែងទៅនៅតណាតណៃអីទៀតនឹងទៅតាមនឹងចឹងទៅហើយក៏អស់អាយុទៅក៏ទៅតាមយថាកម្មទៅរឿងនឹងក៏ចប់ទៅអត់មានអីទៀតទេហ្នឹងហើយព្រះពុទ្ធព្រះអង្គក៏ត្រាស់ថាមហាបោពិតទាំងឡាយពួកញាតត្រូវតែមានសាមគ្គីគ្នាយ៉ាងនេះណាព្រោះហេតុនោះអ្នកទាំងឡាយចូលមានសេចក្តីសាមគ្គីគ្នាស្រស់ស្រួលគ្នាកុំឆ្លោះគ្នារស់នៅឲ្យចេះស្រឡាញ់គ្នារួមចិត្តរួមគំនិតប្រដាមអញ្ចឹងរួមចិត្តរួមគំនិតតោះមួយស្គយទៅឯងណាគេទៅនោះឯងទៅឯណាស្រឡាញ់គ្នាកុំស្អប់គ្នាកុំល្អតែមុខមកល្អពីខ្នងផងចឹងណាបើសរសើរសរសើរពីមុខទៅហើយបើចង់ប្រអាប់មិនបាច់ទេកុំប្រអាប់ហ្មងទៅបើថាដឹងតែគាត់នឹងអាក្រក់ហើយមិនបាច់និយាយហ្មងទេថាដឹងចឹងហ៎បានវាសុខរួបរวมគ្នាទៅទើបជាសុខទើបមាននូវភាពជ័យជំនះហ្នឹងព្រះអង្គផ្ដាំមកអញ្ចឹងណាហើយព្រះអង្គទ្រង់ប្រជុំជាតកទៅទេវតាក្នុងគ្រានោះបានមកជាពុទ្ធបរិស័ទចំណែកទេវតាដែលជាបណ្ឌិតបានមកជាយើងតថាគតនេះឯងសូមអនុមោទនាឥតិយវញាតៃនាងហោតសុខេតាហន្តញាតយោទុក្ខាបត្តាចនិតទុក្ខាភយាបត្តាចនិសោកាហន្តសាពេបេបានិណោអនុមោទនា